បងប្អូនអរគ្នាតាសាច់មកទៀត អើយនេះចេះទប់អើយ អរ៉ាបានដៃគូ ចាំតាស៊ីមកយក វីដេអូនេះនាំមកជូនដោយទឹកដោះគោស្រស់សុទ្ធ100%បូមហ្វាមផលិតក្នុងប្រទេសកម្ពុជា បងប្អូន ឥឡូវយើងចាំតាស៊ីនៅហ្នឹងឯងបើយើងដើរទៅមុខទៀតត្រូវថ្ងៃខូចស្បែកយើងអស់ហ่า អញ្ចឹងកូនប្រុសគាត់ទាំងពីរនាក់គាត់ ហេនឹងផ្ទះបាញ់ថ្ងៃនេះចាប់អារម្មណ៍ទឹកមួយអា បា ឈី នតែដៃគូគេល្អ ទឹកមកអាឈ្មិតមិនហ៎នេះចេះទប់ទឹកមកអាឈ្មិតមិនទៅ កាលពីមុនអញអត់ស្អាតអាឈីអត់ញ៉ាញទេ ចាឥឡូវអាឈ្មិតមិនដែរ វាតាំងញ៉ៃអញតាមសុំ Facebook អញអញអត់ឲ្យទេសុំ Facebook អញអញអត់ឲ្យទេមកអាចកាលអញអាក្រក់ពីអញនិយាយរកវាវាអញនិយាយរកអញទេ អើនេះចេះទប់ថ្ងៃនិយាយថៅហ៎វាច្រឡឹងច្រឡឹងឲ្យភ្នែកអញរហូត អូយផ្ទះបាញ់ បាក់លេទៀត តាក់ស៊ីមកមក តែឥឡូវយើងទៅហ្មងនេះចេះទប់ បងស្មានបានឡានបានចេញបង ខ្ញុំយកពីតែពីរនាក់ទៀតចេញទេបងនោះគាត់មកទៅនោះ អូយគ្រាន់ចាំបងឯងចាំយកភ្ញៀវកន្លែងនេះកន្លែងនោះខាតពេលខ្ញុំដល់កហើយណា កង់ឡានមិននៅពេញនៅតែកង់ឡាន បាញ់ឯងចែមកចាំតែចែពីរនាក់ចេញទៅហ្មងមកចូលគ្នាឡានចែ អើចែទៅអង្គុយមើលទៅអង្គុយនៅក្រោយហ្នឹងកន្លែងមកមិនអង្គុយ បាទតកង់ឡានមកនៅហ្នឹងណា អើគាត់អង្គុយខាងក្រោយទៅខាងក្រោយមកឲ្យខិតទៅខាងនោះទៅទៅបងគាត់អង្គុយខាងមុខខ្ញុំបើកឡើងវាជាភ្ញាក់ភ្ញាក់ភ្ញាក់អញ្ចឹងបងអូបងមកខិតខាងនោះទេបង មិនជឿធ្លាក់ បងឲ្យគាត់អង្គុយចិត្តទេប បើ ងអើយ កឡានអង្គុយមុខទៀតបាទ ខ្ញុំអង្គុយខាងមុខខ្ញុំបើកឡើងជាភ្ញាក់ភ្ញាក់បងមកបាត់ អីចឹង ទី បាទ បង ខាតគ្រោះថ្នាក់ចរាចរណ៍បង បាញ់ ប្អូន ភ្លេចសួរថ្ងៃមួយរយៈហ្នឹងថ្ងៃបាច់មុខទៅណា អញបាត់ខ្លួនមករយៈហ្នឹងអញមានប្តីឥឡូវប្តីអញលែងឲ្យធ្វើការហើយ អាកឡាប់ឡានណាលេបចូលមុខអញ្ចឹង ពូពូឲ្យមិនចង់និយាយអីពូ នេះមិននិយាយស្អីខ្ញុំគ្រាន់អធិដ្ឋានក្នុងចិត្តខ្ញុំថាជីឡានកុំឲ្យកឡាប់ ហេមានផ្ទះបាញ់បាច់ចាប់អារម្មណ៍អាមួយហ្នឹងទីព្រោះអាសាច់ប្រុសឲ្យវាឃើញស្រីស្អាតវាលេបខាយចឹងហី អេនេះចេះទប់ថ្ងៃមើលទៅដូចរៀងស្រស់កពស់ថ្ងៃបានទេមកភ្នែកឆ្លោះ ពីរអ្នកនេះចេះនឹកសួរគ្នាឃើញវិញចុះពេលកាលវានៅកពួនកពួនហ្មង មានផ្ទះបាញ់អើយមួយរយៈនេះគ្នាអត់សូវបានអីទេ បានដេកបើមកយកមកយកដើរលងទៅគេអញ្ចឹង ប្រុសឆាតទៅមកញ៉ៃញ៉ៃពេកអញយកតបបាញ់ស្រកកពស់អស់1ម៉ែត្រហ្នឹង កង់